Beat the bass, number two now. Gainsbourg, who strong? Idol, I confident. Tie the mom, Fresi.តាមបងប្អូនទាំងអស់គ្នាត្រៀមខ្លួនហើយឬនៅយប់នេះនាងខ្ញុំនឹងធ្វើឲ្យបានល្អធ្វើឲ្យបងប្អូនកាន់តែពេញចិត្តរូបនាងខ្ញុំ Let me know
វ៉ាវអរគុណច្រើនអ្នកណាខ្លះគ្រប់ត្រមៃលីអូច្រើនមែនតើណាមៃលីបាទពីក្មេងស្រីម្នាក់ដែលចេះតែស្រែកច្រៀងនៅលេងនៅផ្ទះណាចាទីបំផុតមៃលីអាចឡើងឆាកដល់ធំបែបនេះបានថ្មីសុទ្ធតែម្ដងមិនធ្លាប់ប្រឡងមិនធ្លាប់ចូលរួមឥឡូវនេះបាទបានបង្ហាញនូវសមត្ថភាពដ៏អស្ចារ្យនៅលើឆាកមួយដែលបងប្អូនយើងទទួលស្គាល់អរគុណរងចាំស្ដាប់ការខមមិនពីកពុគណៈកម្មការរបស់យើងសូមផ្ដើមពីចាច់ផនស្រីខួចចាអរគុណជម្រាបសួរមៃលីចាសង្ឃឹមថាលើកនេះបងរាស៊ីមើលមកអត់ខុសមែនចាមើលមកចំតែម្ដងអេលើកនោះមកមើលចំបើមើលហើយអត់ហៅទៀតខឹងបងរាស៊ីហ្មងអរគុណចាមៃលីមៃលីគឺជាបច្ខនារីមួយរូបដូចបងនិយាយមិនអញ្ចឹងចាមៃលីជ្រៀងក្នុងបន្ទប់ទឹកឯងក៏ប៉ិតដបងចាក្នុងបន្ទប់ទឹកអត់មានដឹងខ្លួនឯងជាប់ទេក៏ប៉ិតណោះចាំមើលខ្លួនឯងដាក់ខ្លួនឯងតែក៏អត់ដឹងថាខ្លួនឯងអាចឈានមកដល់វគ្គនេះដែរចា៎ប៉ុន្តែពួកបងទាំង4នាក់ពេញចិត្តត្រង់ថាបងជ្រើសរើសមៃលីមកដល់វគ្គនេះអត់ខកបំណងមៃលីគឺជាបេក្ខនារីមួយរូបដែលបកស្រាយទៅបទចម្រៀងបែបមហាមនោចេតនាបែបទុនភ្លុនលងលោយតែថ្ងៃនេះមៃលី challenge ខ្លួនឯងបទចម្រៀងប្រភេទបែប rock ទាំងការស្លៀកពាក់ការច្រៀងទឹកមុខនិយាយទៅការសម្ដែងរបស់យើងនៅលើឆាកមួយនេះគឺផ្លាស់ប្ដូរទាំងស្រុងពីព្រោះថាមៃលីមិនមែនមកឈៀងបាត់ចម្រៀងបាត់សទ្ធសង្គមទុនភ្លុនទៀតទេថ្ងៃនេះមៃលីផ្លាស់ប្ដូរខ្លួនឯងទៅជាមនុស្សម្នាក់ដែលគេហៅថាឈៀងបាត់រកកាចស្រែកយោស្រែកយោហ្មងមិញនេះតែការស្រែករបស់មៃលីនោះមិនមែនថាស្រែកយោអត់ព្រោះទេមៃលីគឺការថាការស្រែករបស់មៃលីមានរសជាតិមានទឹកដមធម្មតាបេក្ខជនទាំងអស់ការខ្វះខាតតែតែមានតិចតួចអញ្ចឹងបងអត់ចង់និយាយទេបងចង់និយាយតែពីចរិតល្អរបស់មៃលីបងមានទិភាពថាជូនពរទៅកាន់មៃលីសម្រាប់មៃលីទៅបានជោគជ័យក្នុងយប់នេះអរគុណចាអរគុណច្រើនបងចាចាច់ស៊ូវីសាវិញយល់ឃើញបែបណាដែរខ្ញុំក៏ surprise ដូចគ្នាសម្រាប់មៃលីក្នុងរាត្រីនេះព្រោះថាមៃលីតាមដែលយើងសួរប្រវត្តិក៏ពីវគ្គមុនមកណាគឺក៏មិនដែលច្រៀងនៅកន្លែងណាទាំងអស់តែម្ដងគឺថ្មីចេះមកសម្រាប់វគ្គកម្មវិធីរបស់យើងហើយនៅពេលដែលមៃលីវិវត្តខ្លួនរហូតបានមកคล้ายទៅជាគេហៅថាបេក្ខនារីដ៏ឆ្នើមហើយឡើងមកដល់វគ្គនេះគឺសិតតែខ្លាំងហើយមានន័យថាគឺយើងមានគ្រឹះមកពីធម្មជាតិយើងមកហ្មងណាអញ្ចឹងបងចង់ឲ្យមៃលីជាយើងថ្មីបង្កើនសមត្ថភាពយើងឲ្យកាន់តែខ្លាំងជាងនឹងទៀតគាត់ថាថ្ងៃនេះមៃលីធ្វើបានល្អតែគាត់ថាបាត់ជំនាញបាត់មិញបើតាមបងស្ដាប់គ្រោះថ្នាក់បន្តិចណាចា៎បើសិនជាមៃលីមិញព្យាយាម control អត់បានទេគ្រោះថ្នាក់ហ្មងបាត់មិញព្រោះបាត់មិញពិបាកច្រៀងមែនតើសូមតែបងស្ដាប់បងប្រឹងគោះតំពោតាមកន្លែងឡើងកន្លែងចុះបងមានរហូតបងភ័យរហូតដល់ចប់ចា៎អញ្ចឹងអត់អីទីបំផុតមៃលីនៅតែអាចធ្វើបានទោះបីជាវាហាក់បីដូចជាគេហៅថាផ្លូវដល់ស្រីវស្រើបអីអូច្រឡំស្អីគេស្រីវស្រួយអូស្រីវស្រួយហ្នឹងស្ដាប់បបតិកោឡើងស្រីវដែរបតិកោបាទផ្លូវដល់វាស្រីវស្រួយចេះអីគេស្រីវស្រួយចឹងសុំជួយចាយសុខសាបន្តទៀតព្រោះអីបតិកោអៀនឡើងរឹកខ្លួនហើយអត់ទេខ្ញុំចង់ថាផ្លូវមួយហ្នឹងវាស្រីវស្រួយចេះស្រួយក៏ស្រួយផ្លូវលំបាកចឹងទេផ្លូវលំបាកផ្លូវហ្នឹងវាពិបាកប៉ុន្តែមៃលីដើរបានយ៉ាងលូនដល់គោលដៅចង់និយាយចេះអូយបងប្អូនឯងសុំទោសដល់គោលដៅទៀតផ្លូវដល់លំបាកតែគាត់ challenge គាត់បិទជាមួយខ្លួនឯងដើម្បីដល់គោលដៅនោះអត់ទេវិសាគាត់ថាចេះអូនដើរលើផ្លូវមួយដល់ស្រាវស្រាប់ដល់គោលដៅអូយចាំអើយអរគុណដល់គណៈកម្មការឡាយផងលោកអើយបាទបាទអរគុណជូនពរអូនសំណាងល្អណាអូនណាបាទអរគុណដល់គណៈកម្មការរបស់យើងដែលខមមិនបានល្អល្អហើយជាពិសេសគឺលើកទឹកចិត្តឲ្យបេក្ខជនថ្មីថ្មីទាំងអស់គាត់ក្លាហានហ៊ានបិទជាមួយនឹងខ្លួនឯងប្រកួតជាមួយនឹងខ្លួនឯងដើម្បីគាត់ឡាប់ដោទៅជាតារាជំនាញអាជីពតាមរយៈកម្មវិធី Beat the Best បើសិនជាពេញចិត្តនៅសមត្ថភាពរបស់បេក្ខនារីឆ្នាំមានមៃលីសូមមេត្តារងចាំផ្ញើសារជូនគាត់ឯពេលបន្តិចទៀតនេះសូមបញ្ជាក់ផងដែរថាគាត់មានលេខកូដសម្គាល់ខ្លួនលេខ13បាទ
អរគុណច្រើនជូនពរមីលីសំនាងល្អណាចាអរគុណអូនអរគុណអាចសម្រាប់បានចាអរគុណឆ្នាំទៀតបងពីធ្វើបេសនំមកជូនដោយ Gainsbourg Who Strong Idol I Confident តែទឹកខ្មុំ Fresh